Ý chỗ cơ. Bị to quá thật phốc. Ayo, what's up? Nè tặng ngọc kia. Chúng mày mấy spit tiết đấy. Mùi nâng vào lọc đợt đấy. Lọc mày mùi tiết. Mùi nâng ngày Halloween. Happy Halloween guys. Ok, cả cư nhân gặp bộ tạ đá tới chứ mùi nâng khmênh khmênh. Bởi tại là có toàn ấy. Cư nhân tận chùa quận nợ phát. Cư bộ quạt cu một cu ấy chẳng á. Chỉ lạc nạ. Hoi ấy chẳng á. Hope to see all you guys at the ok. Nhưng bật vlog bằng năng sân vụ tha là cứ bông tại khách đáy mother. Mother freaking fucking khách đáy. Ok. See you guys and peace out. Ok này cả là cứ bông tại cu một Joker hay nhóm đừng có Joker mấy bật các ba tặng áo. Xem thế. Vài mốc tơ hồ lên bông an lịch mới mà. Nè anh đi. Mà với liền. Anh đã chơi số bơ mà lại. Mà. Riêng Joker ពី 2019 ហើយឥឡូវកូនមក Joker ហ្នឹងកូនមក Joker បាទឈ្មោះអី F2 ឈ្មោះ Joker អីឡប់អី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 មក Joker អីចូកើបៃតងហ្នឹងមិនមែនចូកើចូកើជ្រុយមួយទៅឥឡូវពីរនេះពងតែផាត់មុខខ្ញុំវិញ One shift later អូខេកាឥឡូវគូហូលឡូវីនដូចតែមើលបាល់ហ្វេនអង់គ្លេសហ្នឹងអូដល់កោយទាំងហើយសំដំសំយាយមួយប្លុកខ្ញុំផ្ញើជូនក្រាស់ខ្ញុំឆ្លាញ់គេខ្លាំងហ្នឹងនិយាយមែនចូលមើលហើយតែខ្ញុំមកចាំចម្លើយណានិយាយមែនណាអើគឺយកគឺយើងកំពុងរៀបចំដើរទៅដើរសុំកោះគាត់គេអាចជាទៅឆ្ងាយដែរប្រហែល9 10អីអត់ទេវិញអូខេ hope you guys stay this vlog and peace out អូខេគឺបាត់តែគាត់គាត់ឲ្យគាត់គាត់មួយឥឡូវចុះអូខេ ask for candy អូខេអាយ៉ាសភាតាតាសុំអាយ៉ាប៉ាចាប់មួយអូខេអូយកយកនេះបាយchiên nó mà chóc cái bán này.
ឯងថាស្គាល់ហើយវាឆ្នាំក៏បានអូខេកាឥឡូវគេយើងដើរសុំកកគេផាច់បានមក20ទៀតហើយនិយាយទៅឥឡូវសុំម្ដងម៉ែ400ទៀតតែគេឲ្យតែ3ទៀតហើយសួរកាឥឡូវគឺពួកគាត់កំពុងសុំកកមកតែនេះទេតែឥឡូវសំខាន់គឺប្លុកខ្ញុំថ្ងៃហ្នឹងគឺកាមេរ៉ាខ្ញុំអត់ថ្មលេងទាំងអស់គ្នាអញ្ចឹងអត់ថ្មអញ្ចឹងគឺខ្ញុំបិទប្លុកតាមហ្នឹងហើយព្រោះផ្លិចយកកាមេរ៉ាអស់បិទកាមេរ៉ាខ្ញុំផ្លិចយកថ្មកាមេរ៉ាមកអញ្ចឹងទៅក៏អស់ទៅតែដែរប្លុកហ្នឹងក៏ចាប់តាមហ្នឹងដែរខ្ញុំបាន Smith ថង Allen បញ្ញាយ៉ា and Chai and Aju and William ត្រង់ What the fuck Oh my god skydiving Okay guys ឥឡូវ vlog ហ្នឹងគឺចប់ប៉ុណ្ណឹងគឺរសារទៅវែងដែរអូអញ្ចឹងទៅណាមួយកាមេរ៉ាខ្ញុំចិត្តអត់ថ្មអញ្ចឹង that's it vlog ហ្នឹងវាមានប៉ុណ្ណឹងហើយមេរៀនថត night photography ខ្ញុំចេញបន្តពីវីដេអូនេះគឺរសារហូលីវីនមុនអញ្ចឹងអូខេខ្ញុំបាទ my Smith and បញ្ញា KJ and peace and peace out yeah big gang I love little place បកគួយចាប់កដោបដោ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 បកគួយចាប់កដោបអាចកែមកចាប់កណ្ដោបកុយចាប់កណ្ដោបកុយកំណាំងបាត់បងប្អូនធូ Please out again KG